ជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ថ្ងៃនេះខ្ញុំសូមដកស្រង់អត្ថបទមួយដើម្បីមកចែកជូនដល់បងប្អូនទាំងអស់គ្នាអត្ថបទសម្រាប់ថ្ងៃនេះនិយាយពីអ្នកនាងពេជ្រសុភាមានរឿងរ៉ាវឈឺចាប់យ៉ាងខ្លាំងដែលបានលាក់ទុកក្នុងចិត្តរហូតតាំងពីនាងបានចូលសិល្បៈដំបូងថ្មីថ្មីនេះមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីបានឃើញកំពូលតារាចម្រៀងស្រីអ្នកនាងពេជ្រសុភាបានបង្ហោះវីដេអូមួយយ៉ាងក្តុកក្តួលចិត្តជាខ្លាំងក្នុងបណ្ដាញសង្គមយ៉ាងណាមិញក្រោយពីនាងបានចូលរួមកិច្ចសម្ភាសន៍របស់កម្មវិធី Free Fun ដែលក្នុងកិច្ចសម្ភាសន៍នោះនាងបាននិយាយពីរឿងរ៉ាវកាលពីចូលសិល្បៈដំបូងប៉ុន្តែនាងមិនបាននិយាយពីរឿងរ៉ាវដែលធ្វើឲ្យឈឺចាប់ខ្លាំងទាំងអស់នោះទេដល់ឡែកថ្មីថ្មីនេះទើបតារាចម្រៀងស្រីរូបនេះបានបង្ហោះវីដេអូ Live មួយដែលនាងបាននិយាយទាំងក្តុកក្តួលប្រាប់ទស្សនិកជននោះគឺនាងបានទំលាយរឿងរ៉ាវដែលធ្វើឲ្យនាងចងចាំមិនភ្លេចដែលដក់ជាប់ក្នុងចិត្តនាងរហូតមកដោយគ្រប់ពេលដែលនាងនឹកឃើញគឺធ្វើឲ្យនាងយំរហូតដោយនាងបាននិយាយថាកាលពីពេលចូលសិល្បៈដំបូងគឺមិនងាយនោះទេនាងស្រឡាញ់ការច្រៀងខ្លាំងចង់ច្រៀងខ្លាំងប៉ុន្តែទម្រាំតែបានឡើងច្រៀងម្ដងម្ដងគឺនាងត្រូវគេឲ្យអង្គុយចាំក្រោយឆាកចិត្តមួយសប្ដាហ៍ទើបបានច្រៀងម្ដងហើយក្នុងមួយថ្ងៃនាងបានប្រាក់ត្រឹមតែ5ដុល្លារប៉ុណ្ណោះនេះទើបដឹងថាកំពូលតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពរូបនេះទម្រាំតែបានមកដល់សប្ដាហ៍គឺនាងបានជួបរឿងលំបាកការឈឺចាប់ជាច្រើនដោយបានលាក់ទុកក្នុងចិត្តជារហូតមកអូខេឃើញថារឿងរ៉ាវដែលកំពូលតារាចម្រៀងស្រីរូបនេះបានជួបប្រទះគឺក្នុងការប្រឡូកសិល្បៈដំបូងមានការលំបាកខ្លាំងសម្រាប់រូបនាងទម្រាំតែបានដល់សប្ដាហ៍ថ្ងៃគឺមានការតស៊ូខ្លាំងណាស់អូខេនេះគឺជាការរៀបរាប់របស់អ្នកនាងដែលបានរៀបរាប់នៅក្នុងคลิปវីដេអូ Live មួយដែលនាងបានបង្ហោះនៅពេលថ្មីថ្មីនេះអូខេចឹងសម្រាប់អត្ថបទដែលខ្ញុំបានដកស្រង់ខាងលើតកតងទៅនឹងអ្នកនាងពេជ្រសុភាក៏ត្រូវបានបញ្ចប់តែត្រឹមនេះនៅពេលនេះខ្ញុំបាទសូមអរគុណបងប្អូនទាំងអស់ដែលបានទស្សនាវីដេអូរបស់ខ្ញុំជាពិសេសចំពោះបងប្អូនចង់តាមដានព័ត៌មានថ្មីៗកុំភ្លេចចុចពី Subscribe និងរូបកណ្ដឹងនៅពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា